ប្រិមិត្តនេះគឺជាកីឡាករលងសុភីប៉ុន្តែឈ្មោះក្នុងបញ្ជីជាតិគឺនីសុភីបាទឆ្នាំនេះវ័យតំណាងឲ្យក្រសួងមហាផ្ទៃបាទតែមិនមែនវ័យបណ្ដាលគុណខ្មែរនេះគឺវ័យបណ្ដាលសកលហើយប្រាប់មូលហេតុឲ្យប្រិមិត្តយើងតែងទៅគាត់ថាវ័យសកលវាចង់បង្កើនពីក្បាច់គុណដូចស្អីដៃខ្ញុំវ័យនឹងខ្សោយជាងគេពេកតែពេលការប្រកួតសេរីខ្ញុំគេតែងនិយាយថាខ្ញុំហន់ដៃតែអត់ស្រាលអញ្ចឹងចង់មកវ័យសកលវិញមើលបានដៃធ្ង
នជាងហើយព្រោះឯងប្រើដៃសិនអញ្ចឹងចង់បន្ថែមក្បាច់គុណខ្លួនឯងគឺបន្ថែមក្បាច់គុណការវឹកវើសកលឡើងវិញព្រោះខ្ញុំខានប្រកួតសកល3ដំណប់ឆ្នាំហើយអញ្ចឹងឥឡូវនេះវាយនៅក្នុងប្រភេទទម្ងន់69បាទដៃគូសំខាន់សំខាន់នៅក្នុងប្រភេទទម្ងន់69នេះអ្នកណាខ្លះដែរមើលខាន់តែដឹងថាមានវិសវុទ្ធមួយវិសវុទ្ធលោក69ហ្នឹងគេប្រភេទគេជាកីឡាករអាជីពមួយប៉ុន្តែគាត់តែដឹងថាប្រភេទទម្ងន់ហ្នឹងតែយើងអត់ដឹងអាប៉ះណាខ្លះទេចាតាមតាមហ្នឹងសង្ឃឹមបានមេដៃអីមើលទៅអឺឥឡូវបានមេដៃសម្រិតហើយហើយបាននេះដែររងសម្រិតនៅក្នុងដៃមួយបើថាបើឈ្នះមួយវគ្គទៀតគឺប្រាក់នៅក្នុងដៃអើយថ្ងៃទី2ថ្ងៃទី2អាចប្រកួតមួយទៀតតែមិនតាន់ដឹងថាថ្ងៃទី2នៅបាត់ណាបន្ទាប់ពីទី2បើថ្ងៃទី2ឈ្នះបាននេះថាមេដៃប្រាក់រត់មុខហើយបាទអញ្ចឹងស្អែកហ្នឹងខ្ញុំប្រកួតទៀតប៉ុន្តែប៉ះហើយសិស្សប្អូនសិស្សរួមក្លឹបតែពេលអញ្ចឹងសិស្សប្អូនខ្ញុំក៏អត់ប្រកួតទេអញ្ចឹងខ្ញុំថាខ្ញុំឈ្នះបានមេដៃខ្ញុំចុះចាញ់បាទអញ្ចឹងបានមេដៃសម្រិតបាទមានអីផ្ដាប់ញ៉ាជូនដល់ប្រិមត្តទស្សនិកជនយើងនិយាយទៅសូមពោតាមទូនិកជនទាំងអស់គ្នាសូមគ្រប់គ្រងលើកស្ទួយនឹងវិស័យកីឡាទាំងអស់គ្នាហើយនឹងឲ្យតម្លៃលើកីឡាផងកុំនិយាយថាកុំបើកបង្អាប់បន្ទាបបន្ថោកគ្នាខ្លាំងពេកសូមមេត្តាលើកតម្លៃកីឡាហោះជាតំណាងជាតិមួយនឹងគេដែរបងអរគុណ